ទាំងអស់គ្នាជឿថាម្ហូបនៅលើតុកនេះប្អប់អត់ធំធំមិនឡាយឡើយទីដែរមកប្អប់មិនឡាយអ្នកអត់គ្នាសមត្ថថៃសាមុនក្រៅសំខាន់ណាស់អត់ធ្វើឲ្យខ្ញុំខកចិត្តទេម្ហូបគេច្រើនតម្លៃសមរម្យហើយឆ្ងាញ់ដាក់ប៉ុណ្ណាទីមួយប៉ុណ្ណឹងហ្មងថាបើផលប្រម៉ូកូដមេហ្គាសេរីអ្នកអត់គ្នាបញ្ចុះបាន50សេនបន្ថែមទៀតទេសមត្ថទៅប្រហិតនេះខ្លួនខ្ញុំនៅអ៊ីអន3ឯងមកប្អប់ក៏ទៅមិនឡាយពីប្អប់មិនឡាយអ្នកនេះអាចគិតតាមការគូបានថាចំណេញសាហាវហ្មងថ្ងៃពងធ្វើការអីនេះអាចតែមកជាមួយនឹងវ៉ៅណៅសំខាន់ណាស់បើអេវ៉ាណៅមានលើកពីណាខ្ញុំដល់បានពី10នាទីឯងបងយកពីបុកលហុងណាញុំញ៉ាំមិញអ្នកអស់គ្នាមិនដឡាយប៉ុន្តែពកគឺឡង4 5ម៉ោងសុខចិននេះវិញអ្នកអស់គ្នាញុំអោដាច់10ម៉ោងសុខចិនឡង1ចានហើយបានជូនទីមកប្អូនមិនសំខាន់ទេសំខាន់គឺថាឆ្ងាញ់មែនតើមើលអ្នកអស់គ្នាញុំរីកមិនយកពីថៃសាម៉ុននេះវិញអ្នកអស់គ្នា fresh លក់ជាមួយនឹងតុកស៊ីអូថានជាមួយនឹងតាំងមួយជូលទៀតហ្នឹងគឺថា best class មកហូបមិនលៀនមកចាំអ្នកអស់គ្នា order នៅក្នុងអេវ៉ាណៅណាទាំងអស់គ្នាជឿថាម្ហូបនៅលើតុកនេះប្អប់អត់ធំធំមិនឡាយឡើយទីដែរមកប្អប់មិនឡាយអ្នកអស់គ្នាសមត្ថថៃសាមុនក្រៅសំខាន់ណាស់អត់ធ្វើឲ្យខ្ញុំខកចិត្តទេម្ហូបគេច្រើនតម្លៃសមរម្យហើយឆ្ងាញ់ទីប៉ុណ្ណាទីមួយប៉ុណ្ណឹងហ្មងថាបើផលប្រម៉ូកូដមេហ្គាសេរីអ្នកអស់គ្នាបញ្ចុះបាន50សេនបន្ថែមទៀតទេសូម្បីតែប្រហិតនេះខ្លួនខ្ញុំនៅអ៊ីអន3ឯងមកប្អប់ក៏ទៅមិនឡាយវិញពីប្អប់មិនឡាយអ្នកនេះអាចគិតតាមការគូបានថាចំណេញសាហាវហ្មងថ្ងៃពងធ្វើការអីនេះអាចតែមកជាមួយនឹងវ៉ៅណៅសំខាន់ណាស់បើអេវ៉ាណៅមានលើកពីណាខ្ញុំដល់បានពី10នាទីឯងយកពីបុកលហុងណាញុំញ៉ាំមិញអ្នកអស់គ្នាមិនដឡាយប៉ុន្តែពកគឺឡង4 5ម៉ោងសុខចិននេះវិញអ្នកអស់គ្នាញុំអោដាច់10ម៉ោងសុខចិនឡង1ចានហើយបានជូនទីមកប្អូនមិនសំខាន់ទេសំខាន់គឺថាឆ្ងាញ់មែនតើមើលអ្នកអស់គ្នាញុំរីកមិនយកពីថៃសាម៉ុននេះវិញអ្នកអស់គ្នា fresh លក់ជាមួយនឹងតុកស៊ីអូថានជាមួយនឹងតាំងមួយជូលទៀតហ្នឹងគឺថា best class ម្ហូបមិនលៀនមកចាំអ្នកអស់គ្នា order នៅក្នុង Air Wow Now ណា